នៅក្នុងថ្ងៃអាទិត្យទី25ខែតុលានេះមហាឆ្នាំទាំង5មានងើហេងឡើងខ្លាំងលៀបចូលផ្ទួនផ្ទួនតែម្ដងអស្ចារ្យណាស់ជើងលៃប្រាប់ថានៅក្នុងរង្វង់ថ្ងៃអាទិត្យទី25ខែតុលានេះកំពូលឆ្នាំទាំង5ឆ្នាំមមីថោះចម៉សាញ់រកាមានងើហេងឡើងខ្ពស់មានលៀបចូលខ្លាំងជាអូនឡើងខ្ពស់កពពកខ្លាយខ្លួនជាកម្ពូឆ្នាំសំណាងប្រចាំសប្តាហ៍នេះសូមម្ចាស់ឆ្នាំសំណាងទាំង5បួងសួងឥឡូវនេះដើម្បីទទួលបានលៀបធំសំណាងធំប្រមហាសាលចាំងចូលក្នុងជីវិតឆ្នាំមមីតំណាងដោយកម្ពូសេះសពណ៌នាំលៀបសំណាងគឺពណ៌សមានលៀបមានលុយចូលមកជុំទឹះប្រញាប់បួងសួងឥឡូវនេះជាបន្ទាន់លេខនាំលៀបសំណាងគឺ421លោកអ្នករស់នៅលើកំពូលភ្នំទ្រព្យធ្វើឲ្យភ័ព្វព្រេងវាសនារបស់លោកអ្នកប្រសើរដោយសេដ្ឋីរយលានមានលៀបមានជ័យមានសុភមង្គលប្រពៃថ្លៃថ្លាជីវិតមានពន្លឺរស្មីរស់នៅដោយសេរីសួស្តីពិសេសសម្រាប់លោកអ្នកបើកហាងថ្មីឬធ្វើអ្វីមួយថ្មីនឹងហុចផលល្អល្អមកវិញជាទីគាប់ចិត្តរីឯបញ្ហាសម្ព័ន្ធភាពស្នេហាប្រុសស្រីមានតែភាពផ្អែមល្ហែមរកគ្នាជានិច្ចនិងប្រាថ្នាអ្វីបានសម្រេចដោយក្តីបំណងឆ្នាំថោះនៅក្នុងរង្វង់ថ្ងៃអាទិត្យទី25ខែតុលានេះលោកអ្នកកើតឆ្នាំថោះដែលតំណាងដោយកម្ពូលទុនសាយសជួបសំណាងធំដួងរាសីស្ថិតនៅលើកំពូលភ្នំមាសត្រូវកែប្រែជោគវាសនាអាក្រក់កាលពីឆ្នាំមុនឲ្យក្លាយជាអ្វីៗដែលល្អប្រសើរឡើងមានលាភមានជ័យមានសេរីសួស្តីជីវិតមានសុភមង្គលលេខនាំលាភសំណាងគឺ729បើទោះជាលោកអ្នកប្រកបការងារអ្វីក៏រមែងបានផលល្អជួបលាភធំពេញដៃចំពោះបុរសនារីដែលមិនទាន់មានគូគប់ជាប់និស្ស័យប្រកាសជានឹងជួបគូព្រេងហើយនឹងនាំសំណាងមកជាមួយផងដែរឆ្នាំចស្ដេចសនោនាំលៀបទេវតាថែរក្សាលេខនាំលៀបសំណាងគឺ750នៅក្នុងរង្វង់ថ្ងៃអាទិត្យទី25ខែតុលានេះលោកអ្នកសម្បូរលុយចាយហូហៀមានងើហេងឡើងខ្ពស់លៀបធំចូលមកជុំទឹះអ្នកកើតឆ្នាំនេះជាមនុស្សទៀងត្រង់មានបញ្ញាច្រើនមានសំណាងតាំងពីកំណើតមកពណ៌នាំលៀបសំណាងគឺពណ៌ក្រហមការងារទាំងឡាយរីកចម្រើនទៅមុខដោយរលូនចំណែកសម្ព័ន្ធភាពស្នេហាគូស្វាមីភរិយាកំឡោះក្រមុំមានតែភាពល្អល្អឿននិងការយល់ចិត្តគ្នាប្រសើរណាស់ឆ្នាំម្សាញ់ដែលមានរូបតំណាងជាស្ដេចពស់នោះលោកអ្នកមានជោគជតារាសីអណ្ដែតឡើងខ្ពស់ត្រដែតត្រដឹមនឹងជួបព្រេងសំណាងល្អចូលចិត្តស្ថិតជាប់នឹងប្រានជានិច្ចលេខនាំលៀបសំណាងគឺ888ទោះជាលោកអ្នកប្រកបការងារអ្វីក៏ដោយតែងទទួលបានជោគជ័យគ្រប់ប្រការនៅក្នុងថ្ងៃអាទិត្យទី25ខែតុលានេះសម្រាប់លោកអ្នកជាមន្ត្រីរាជការវិញនឹងបានឡើងបុណ្យស័ក្តិយសសរសើរដោយសារអ្នកមានអំណាចនៅចាំជួយលើកស្ទួយគ្រប់ពេលជានិច្ចឆ្នាំរកាមនមាសនាំលៀបសំណាងលៀបធំចាំងចូលក្នុងជីវិតកាន់តែខ្លាំងលេខនាំលៀបសំណាងគឺ777រាសីឡើងខ្ពស់ត្រដែតនៅក្នុងរង្វង់ថ្ងៃអាទិត្យនេះលោកអ្នកមានលៀបមានលុយដោយសេដ្ឋីរយលានមានលៀបមានជ័យមានលុយចូលមកហោហៀរកការងាររកទទួលទានបានផលយ៉ាងក្រាស់ក្រៃសម្រាប់ការរកស៊ីជួញដូរវិញមានការទិញចូលលក់ចេញបានផលចំណេញកប់ពពកពិសេសនោះបើមានការបើកមុខរបរថ្មីផងគឺពិតជាល្អប្រពៃបំផុតការធ្វើដំណើរទៅទីឆ្ងាយទីជិតជួបតែសេចក្តីសុខសេមខ្សានតាមដងផ្លូវជានិច្ចរីឯសម្ព័ន្ធភាពស្នេហាប្រុសស្រីជួបតែរឿងល្អល្អនិងមានសុភមង្គលប្រពៃណា